Boy Cambodia ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិនៅក្នុងពេលនេះគឺជាការបង្ហាញនូវសមត្ថភាពជាបន្តទៀតដែលចំពោះការបង្ហាញសមត្ថភាពនេះគឺតម្រូវទៅលើបេក្ខជនដែលរស់នៅក្នុងរាជធានីភ្នំពេញដូច្នេះសូមទស្សនាដូចទៅបើសិនចឹងអ្នកចម្រៀងបែបរ៉ុកឥឡូវនេះបានផ្លាស់ប្ដូរបរិយាកាសរបស់យើងមួយបែបទៀតហើយចាគាត់អាចប្រើសម្លេងថ្មីមួយទៀតបកស្រាយនៅបទចម្រៀងមនោសញ្ចេតនាពិតជាបែបពិរោះមែនទែនចាអរគុណច្រើនឥឡូវនេះយើងចង់ដឹងការយល់ឃើញពីស្នាក់ខូចរបស់យើងសូមជើញខូចសុភីចាចាអរគុណចំពោះនេះខ្ញុំផ្ទាល់យល់ថាត្រង់កន្លែងដែលតុងធូសម្លេងបងរៀងញាប់បន្តិចនេះទៅដូចជារៀងភ្លឺបន្តិចក៏ប៉ុន្តែកន្លែងដែលស្រែកក៏រៀងអត់សូវដល់ដែរក៏ប៉ុន្តែនេះខ្ញុំជូនពរឲ្យបងឆ្លងកាត់ក្នុងសប្តាហ៍នេះឲ្យទទួលការវូតហើយបងចុះទៅសប្តាហ៍ក្រោយផងដែរចាអរគុណចាអរគុណច្រើនចាឥឡូវនេះយើងចង់ដឹងយោបល់ពីខូច្បាយរិទ្ធវិញយល់ឃើញយ៉ាងណាដែរអរគុណសម្រាប់រតនាមានការផ្លាស់ប្ដូរពីសប្តាហ៍ម្ដងគឺគាត់ច្រើនតែបកស្រាយបាត់ជាប្រភេទរ៉ក់មកដល់ពេលនេះគឺគាត់បកស្រាយបាត់មនុស្សសញ្ចេតនាមានការផ្លែកដោយសារបទនេះជាបទ pop rock អញ្ចឹងគឺស្ដាប់ទៅមានអារម្មណ៍ថាប្លែកម្យ៉ាងប៉ុន្តែយ៉ាងណាមិញគឺចំណុចខ្វះខាតរបស់គាត់មានដូចថាកន្លែងដែលកន្លែងខ្លះស្ដាប់ទៅនៅមានចំណុចញ័រប៉ុន្តែសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាជាការប្លែកមួយដោយសារគាត់មានការផ្លាស់ប្ដូរដូច្នេះក៏សូមជូនពរឲ្យរតនាទទួលបានជោគជ័យនៅក្នុងវគ្គនេះអរគុណចាអរគុណច្រើនចាឥឡូវនេះយើងចង់ដឹងការយល់ឃើញពីខូចដែលជាគ្រូបង្កប់ផ្ទាល់ចាសូមជើញខូចកញ្ញាចាអរគុណច្រើននឹងខ្ញុំដឹងថាបទចម្រៀងបទបាញ់មិញនេះគឺបងត្រូវប្រើមនោសញ្ចេតនាជ្រាលជ្រៅបំផុតនៅក្នុងបទចម្រៀងទាំងប្រើប្រាស់សម្លេងថ្មីមួយទៀតដែលបងគិតថាខ្លួនយើងដូចជាការផ្លាស់ប្ដូរមួយដែលប្លែកពីបទចម្រៀងមុនប៉ុន្តែខ្ញុំតម្រូវឲ្យបងត្រូវតែធ្វើបទចម្រៀងបទនេះឲ្យបានរហូតមកដល់ពេលនេះបងនៅតែធ្វើបានហើយបងធ្វើបានល្អសម្រាប់ខ្ញុំជូនពរឲ្យបងទទួលបាននៅការវ៉ូតនៅក្នុងវគ្គនេះឆ្លងផុតទៅវគ្គក្រោយទៀតចាច្រើនចាសូមសម្ដែងគាំទ្រទាំងអស់គ្នាអរគុណចាជូនពរឲ្យបេក្ខជនរបស់យើងទទួលបានការគាំទ្រច្រើននៅក្នុងរាត្រីនេះ